បាទជំរាបសួរបងប្អូនជាកសិករនេះគឺជាវីដេអូទី5ដែលយើងចង់និយាយអំពីក្រោយពេលដែលផ្កាដរេនរបស់យើងនឹងបែកហើយវាទៅជាក្រកផុកអស់ហើយបាទអញ្ចឹងមានន័យថាឥឡូវនេះបងប្អូនជាកសិករឃើញវាទៅជាក្រកផុកអស់ហើយមានន័យថានេះខណៈពេលដែលកាលពីវីដេអូទី1មានន័យថាពកពកផ្កាពេលនោះបងប្អូនជាកសិករសង្កេតឃើញស្លឹកមួយកញ្ចុំនេះគឺមានន័យថាស្លឹកមួយកញ្ចុំនេះណាស្មៃមួយកញ្ចុំនេះគឺចាប់ដើមលាស់ខៀវខ្ចីនៅពេលឥឡូវនេះមានន័យថាស្លឹកនេះគឺចាប់ដើមចាស់ខណៈពេលដែលផ្កាទរេនរបស់យើងហ្នឹងគឺចាប់ដើមលាអស់ហើយលាអស់ហើយមានន័យថាលាអស់ហើយមានន័យវាទៅជាលាអស់មានន័យថាវាទៅជាបែកផ្កាអស់ហើយមានន័យថាខណៈពេលហ្នឹងបើសិនជាត្រួយអាហ្នឹងត្រឡប់ទៅជាត្រួយនៅខាងចុងចុងវិញអានេះគេហៅថាជាឱកាសមាសពេលដែលស្លឹកនេះចាប់ដើមចាស់គឺខណៈពេលដែលផ្កានេះគឺចាប់ដើមបែកស្មែងអស់ហើយអញ្ចឹងស្លឹកនេះគឺចាប់ដើមចាប់ដើមជួយជាសារធាតុចិញ្ចឹមសម្រាប់ចិញ្ចឹមមកពពួកក្តោកភុកនេះគឺសម្រាប់ពពួកក្តឹបគឺវគ្គទី2គឺវគ្គក្តឹបតែម្ដងអញ្ចឹងបងប្អូនជាកសិករលោកអ្នកមើលមានន័យថាយើងឃើញផ្កាច្រើនដែរក៏ប៉ុន្តែវាមិនមែនជាប់ទាំងអស់ទេអញ្ចឹងវាមានអាកដោកភុកវានេះគឺតែងតែមានធ្លាក់ជាបន្តបន្ទាប់អញ្ចឹងពេលដែលពេលអស់នេះគឺជាពេលដែលយើងត្រូវការពិនិត្យមើលទៅលើទឹកជាកត្តាសំខាន់តែចន្លោះពីកដោកភុកហ្នឹងរហូតដល់វាដឹងខ្លួនឥឡូវឧទាហរណ៍ថាថ្ងៃនេះគឺថ្ងៃទី14តំងំតែវាដឹងខ្លួនមានន័យថាទៀមពេលវេលាប្រហែលជា12ថ្ងៃ12ថ្ងៃអញ្ចឹងក្នុងកំឡុងពេល12ថ្ងៃនេះគឺអាណាដែលគេហៅថាมันជាប់គឺវាចាប់ដើមជំរុះជាបន្តបន្ទាប់ជាបន្តបន្ទាប់រហូតទៅដល់12ថ្ងៃជួនកាលក្នុងមួយម៉ែកនេះវាអាចនៅសល់ប្រហែលជាដឹងខ្លួនហ្នឹងប្រហែលជាប៉ិនកូនដៃឬមួយក៏ប៉ិនមេដៃហ្នឹងយ៉ាងច្រើននៅសល់តែ4 10 20តែប៉ុណ្ណឹងទេយើងឃើញចេះច្រើនណាស់អញ្ចឹងជួនកាលវាមានកញ្ចុំខ្លះក៏មានពេញតំបងកញ្ចុំខ្លះនៅសល់1 2តែអញ្ចឹងបងប្អូនជាកសិករកុំឲ្យមានចិត្តអន្ទះអន្ទែងតិចជ្រុះអស់អាហ្នឹងជាធម្មជាតិឬក៏ប្រព័ន្ធជីធម្មជាតិ EHM ពេលណាដែលវាមួយម៉ែកវាមកហ្នឹងមាន20ឬក៏30ផ្លែឬក៏ជួនកាលមួយម៉ែកហ្នឹងមានតែ10ទេគឺ10ហ្នឹងជាប់តែម្ដងអានេះចំពោះប្រព័ន្ធជីធម្មជាតិ EHM តែចំពោះប្រព័ន្ធផ្សេងផ្សេងគេអត់អញ្ចឹងទេមានន័យថាអានេះគឺវានៅជាប់ច្រើនបន្តមកទៀតវាចាប់ដើមទម្លាក់ចង់ក្រោយជួនកាលទម្លាក់អស់លីងយើងខុសពីគេបន្តិចត្រង់ថាជួនកាលពេលខ្លះយើងទម្លាក់អស់ហ្មងសល់ប្រមាណគឺវាជាប់ប៉ុណ្ណឹងអញ្ចឹងជម្រាបជូនបងប្អូនជាកសិករថ្ងៃនេះខ្ញុំចង់ថតបែបអញ្ចឹងបាទអញ្ចឹងឃើញនេះគឺបែកផ្កាមានន័យទៅជាក្តោកភុកអស់ហើយដើមនេះចាត់ទុកថាជាក្តោកភុកហើយអញ្ចឹង10ថ្ងៃក្រោយពី10ថ្ងៃក្រោយទៀតខ្ញុំនឹងបន្តថតតត្តភាពនៅកន្លែងហ្នឹងតើវានៅសល់វាដឹងខ្លួននៅសល់ប្រមាណភាគរយនៃក្តឹបរបស់វាឥឡូវនេះគេហៅថាមិនទាន់ជាក្តឹបទេពីតែ10ថ្ងៃក្រោយទើបយើងចាត់ទុកថាវាចាប់ដើមក្តឹបមែនទេដើមក្តឹបអញ្ចឹងយើងនេះគឺជា CM10 ដែលខ្ញុំទស្សន៍ទាយថាដើមនេះទាំងមូលប្រហែលជាក្នុងឆ្នាំនេះអាចបានចំនួន50ផ្លែតើបានយើងតាមដានជាបន្តបន្ទាប់នេះគឺជាវីដេអូទី5បាទជម្រាបជូនបែបនេះចុះហើយបើបងប្អូនមានសំណួរក៏ដូចជាមានបញ្ហា
ឺសូមតំណាក់តំណងលេខទូរស័ព្ទ012 82 99 99 2វគ្គនេះទៅយើងសួរថាតើប្រអត់ទឹកអត់មែនទេគួរប្រអត់ទឹកអត់អត់មានប្រអត់ទឹកអត់មានអីទេគ្រាន់តែរបបទឹករៀងធ្លាក់ចុះបន្តិចរៀងធ្លាក់ចុះបន្តិចមែនទេរបបទឹករៀងធ្លាក់ចុះបន្តិចតែបើសិនយើងប្រើប្រព័ន្ធដងដោតរបស់ខ្ញុំអញ្ចឹងហើយដូចអត់ចាំបាច់អីទេគឺក្នុងមានន័យថាក្នុងរយៈពេលមួយថ្ងៃស្រោចមួយថ្ងៃរំលងមួយថ្ងៃស្រោចមួយថ្ងៃរំលងមួយថ្ងៃជាការបានកាសអស់ហើយបាទណាបាទហើយដោយឡែកពេលនេះអស់នេះសុទ្ធតែជាកាកសំណល់អំពុករបស់វាសុទ្ធតែជាជីអញ្ចឹងយើងគួរតែប្រើEHM បំបែកដើម្បីបង្កើនអានេះឲ្យវាទៅជាជីហើយនឹងសម្រាប់ផ្កាផ្លែជាការល្អបំផុតនេះអំពុកអស់នេះបាទណាហើយពេលខ្លះបើឃើញវាអៀចខ្លាំងមែនតើហើយយើងគួរបន្ថយទឹកវាបន្តិចក៏បានដែរបាទណាអញ្ចឹងចន្លោះពេលនេះគឺយើងសូមអរគុណសូមជម្រាបលា